ាន់មិនដល់សុខចិត្តលាឈប់ពីការងារដើរតាមក្តីស្រមៃទៅសម្អាតផ្ទះឲ្យគេឥតគិតលុយជុំវិញពិភពលោកស្ត្រីសញ្ជាតិហ្វង់ឡង់ម្នាក់ឈ្មោះអូរីកាធីរីណាអាយុ29ឆ្នាំកាលពីរដូវក្តៅឆ្នាំ2021កន្លងទៅបានសម្រេចចិត្តលាឈប់ពីការងារជាអ្នកគ្រប់គ្រងផ្នែកបម្រើសេវាកម្មនៅក្រុមហ៊ុនសម្អាតមួយកន្លែងដើម្បីដើរតាមក្តីស្រមៃរបស់នាងទៅសម្អាតផ្ទះរបស់គេដោយមិនយកកម្រៃមួយកាក់មួយសេនក្តីស្រមៃដើរសម្អាតតាមផ្ទះគេនេះដែរនាងអូរីមិនត្រឹមតែមានមហិច្ឆតាក្នុងស្រុកទេខ្លួនប៉ុណ្ណោះទេប៉ុន្តែនាងក៏បានគិតថានេះគឺជាឱកាសមួយដើម្បីឲ្យនាងដើរលេងជុំវិញពិភពលោកផងដែរស្របពេលជាមួយគ្នានោះដែរនាងអូរីក៏បានបង្កើតគណនី TikTok ផ្ទាល់ខ្លួនមួយដោយរូបនាងបានបង្ហោះថាដំណើរកំសាន្ត Go and Clean ចេញពីសហរដ្ឋអាមេរិកទៅកាន់ចក្រភពអង់គ្លេសដោយដែលរៀបរាប់ខាងលើអូរីគឺធ្វើការសម្អាតផ្ទះដោយមិនយកប្រាក់កាក់អ្វីនោះឡើយយ៉ាងណាមិញអូរីគឺនឹងធ្វើការពិចារណាថាទៅឬក៏អត់ទៅតាមស្ថានភាពផ្ទះដែលដាក់ស្នើសុំមកនាងនោះគួរឲ្យដឹងដែរថាដំបូងឡើយដំណើរកំសាន្តសម្អាតតាមផ្ទះរបស់នាងគឺនាងត្រូវធ្វើការចំណាយគ្រប់សពរាប់ទាំងឧបករណ៍សម្អាតដោយខ្លួនឯងទាំងអស់យ៉ាងណាមិញក្រោយវីដេអូសម្អាតរបស់នាងបានបង្ហោះតាមបណ្ដាញសង្គមនានានាងក៏ទទួលបានការចាប់អារម្មណ៍ពីមហាជនច្រើនរហូតទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនដ៏ល្បីឈ្មោះមួយថា Scrap Daddy ក្រុមហ៊ុន Calorie ដែរនៅធ្វើការធានាជិញរាល់ការចំណាយលើការធ្វើដំណើរនិងគ្រឿងប្រដាប់ប្រដាប់ផ្សេងៗដែលនាងត្រូវការគួរបញ្ជាក់ថាបច្ចុប្បន្នបើទោះបីជានាងមិនយកកម្រៃលើការសម្អាតតាមផ្ទះរបស់គេក៏ដោយប៉ុន្តែនាងក៏នៅតែអាចរកប្រាក់ចំណូលដដែលពីការធ្វើ TikTok និងក្រុមហ៊ុន Sponsor នានា